អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកបងជ័យដេវីតនៅសល់តែ២ថ្ងៃទៀតទេនឹងដល់ថ្ងៃសឹកហើយជាការពិតណាស់ពេលនេះលោកងួនច័ន្ទដេវីតបានសម្រេចចិត្តទៅបួសធ្វើជាព្រះសង្ឃដើម្បីបំពេញបំណងខ្លួនឯងនិងស្វែងយល់ពីព្រះធម៌ក្នុងព្រះពុទ្ធសាសនាផងដែរដោយការ ពីថ្ងៃទី២២ខែកក្កដាឆ្នាំ2020តើបតែកន្លងផុតទៅថ្មីថ្មីមហាជនជាច្រើនក៏ដូចជាអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលជាខ្លាំងដោយនៅសុកសុកស្រាប់តែឃើញតារាចម្រៀងដល់ល្បីគឺលោកងួនច័ន្ទដេវីនហើយជីដេវីនបានសម្រេចចិត្តកោសក់សាងផ្នួសធ្វើជាព្រះសង្ឃនៅឯវត្តល្អាងកងកែបស្រុកបាណន់ខេត្តបាត់ដំបងក្នុងនោះលោកបងជីដេវីនក៏បាន ចេញមកបញ្ជាក់ពីមូលហេតុដើម្បីឲ្យអ្នកគ្រប់គ្រងក៏ដូចជាប្រិមត្តទូទៅឲ្យអស់ការសង្ស័យដោយលោកបងបានបញ្ជាក់ថាដោយសារតែមួយរយៈពេលនេះខ្ញុំត្រូវការភាពស្ងប់ស្ងាត់ចង់រងាប់អារម្មណ៍ខ្លួនឯងនិងចង់យល់ដឹងពីវិស័យពុទ្ធសាសនាខ្ញុំសម្រេចថានឹងបួសក្នុងរយៈពេលនេះតទៅដោយមិនទាន់កំណត់ពេលវេលាណាមួយទេដែលត្រូវត្រឡប់ទៅវិញ ក្រោយក្រោយមកគេឃើញមានញាតិញោមជាច្រើនបាននាំយកតៃទៀននិងគ្រឿងបរិខាជាច្រើនមកប្រគេនព្រះសង្ឃដែលគង់នៅវត្តល្អាងកង្កែប្រកបដោយក្តីរីករាយគ្រប់គ្រប់គ្នាជាហូហែមិនដែលដាច់ឡើយជាក់ស្ដែងកាលពីប៉ុន្មានថ្ងៃនេះបើយោងតាមវីដេអូច្បាស់ការមួយប្រាប់ឲ្យដឹងថាលោកបងដេវីតនឹងចិត្តដល់ថ្ងៃសឹកវិញហើយ គឺនៅប្រឹងថ្ងៃទី22ខែសីហាឆ្នាំ2020ខាងមុខនេះគម្រប់មួយខែនៃការសាងព្រះភ្នួរចាប្រិមត្តជាច្រើនប្រកាសជាបានដឹងហើយថាលោកបងជីដេវីតបានធ្វើការសាងភ្នួរកាលពីថ្ងៃទី22ខែកក្កដាហើយឥឡូវនេះលោកបងក៏សម្រេចចិត្តលាចាកសិក្ខាបទនៅថ្ងៃទី22ខែសីហាឆ្នាំ2020នេះហើយ ដែលគម្រប់មួយខែនៃការសាងព្រះភ្នួរនេះគឺជាពេលវេលាជាក់លាក់មួយដែលច្បាស់ការចេញពីលោកបងជីដេវីតផ្ទាល់តែម្ដងចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា